បងប្អូនរក buffet តម្លៃធូរថ្លៃហើយសម្បូររបស់អីញ៉ាំខ្ញុំ recommend មកកន្លែងនេះបងប្អូនហើយម្នាក់តែ8រៀលទេចាប់គ្រឿងសមុទ្រញ៉ាំដោយសេរីមិនថាអូយរបស់របរអីច្រើនសម្បូរបែបញ៉ាំមែនតើនៅកន្លែងនេះហើយខ្ញុំអាចនិយាយបានថាជាមួយកន្លែងគាត់បងប្អូនមួយអាទិត្យមកមិនក្រោម3ដងទេបងប្អូនហើយណែមកញ៉ាំល្ងាចឡើងឈឺឈាមួយមិត្តភ័ក្តិអីយើងនឹងត្រូវម៉ាច់មកហ្មងឲ្យថាចាប់មកញ៉ាំអស់បងប្អូនមកមកអត់ខកបំណងណាកន្លែងខ្ញុំញ៉ាំនេះបងប្អូនលីលី buffet ហ្នឹងគេញ៉ាំដោយសេរីហ្នឹងបងប្អូននៅជ្រៃកោងផ្លូវវែងស្រេងនៅចិត្តផ្ទះខ្ញុំមកដុំចិត្តផ្ទះខ្ញុំហ្នឹងបងប្អូនហើយគ្រឿងសមុទ្របកងបកគីអីអស់ចាក់អស់ចាក់ពេញហ្នឹងមកហ្មងហើយបងប្អូនហើយម្នាក់ធ្វើ8រៀលបងប្អូនស្រឡាញ់គ្រឿងសមុទ្រអ្នកដែលចូលចិត្តបកកាយញ៉ាំគ្រឿងសមុទ្រមកមកបងប្អូនមកមកកន្លែងនេះមកក្តាមបកងបកាអូយគ្រឿងសមុទ្រសម្បូរបែបមឹកអីហ្នឹងណាចាប់មកមកមួយចានមួយចានពេញពេញបឹបចឹងដាក់អាំងញ៉ាំដាក់ជាមួយនឹងស៊ុបអូត្រូវមែនតើបងប្អូនហើយត្រូវណាស់ហើយខ្ញុំនេះវិញបានថានៅចិត្តផ្ទះចឹងអាសាចូលមកញ៉ាំមែនតើបងប្អូនហើយបើថាយើងទៅញ៉ាំអីក្រៅក៏លើសនឹងដែរបើថា buffet គេមានគ្រប់មុខហើយតម្លៃតែប៉ុណ្្នឹងទៀតយើងអាចទទួលយកបានអញ្ចឹងណាបងប្អូនហើយគេមានទឹកជ្រលក់បន្លែប្លុកឬក៏ថាសាច់អីអូគ្រប់ប្រភេទច្រើនបងប្អូនអញ្ចឹងបើថាយើងនឹកឃើញថាចង់ស៊ុបមានស៊ុបចង់សាច់អាំងមានសាច់អាំងអញ្ចឹងណាហើយណែបងប្អូនញ៉ាំជាជាមួយជាមួយគ្នាមានជាមួយនឹងស៊ុបហើយនឹងសាច់អាំងដាក់មកអញ្ចេះបងប្អូនហើយអាំងបែបថាក្រៀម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 ជ្រលក់ជាមួយនឹងទឹកជ្រលក់របស់យើងបែបហល់ហល់ហល់មានម្ទេសមានអីទៀតបងប្អូននៅស្រក់ទឹកមាត់មកប៉ត់ប៉ត់មកហ្មងហើយខ្ញុំនេះវិញចូលចិត្តដែរបងប្អូនហើយសាច់អាំងបើថាតែញ៉ាំខាងក្រៅគិតមួយចានមួយចាន100000ជាងឥឡូវហើយបើថា buffet តែតែម្នាក់8រៀលអញ្ចេះបងប្អូនខ្ញុំមក buffet វិញហើយអានេះគឺថាមក auto មកហ្មងបើយើងអាចញ៉ាំបានគ្រប់មុខមិនត្រឹមតែសាច់អាំងគឺមានផ្អែមគឺមានស៊ុបគឺមានអីទៀតអាហ្នឹងរឿងអីដែលថាយើងមិនមកហើយគ្រឿងសមុទ្រស្រស់ស្រស់ដាក់មកសាច់ផ្អែមឆ្ងាញ់មែនតើហើយជាមួយនឹងស៊ុបស៊ីឈွန်របស់គេហល់ហល់ហល់ដាក់ជាមួយនឹងទឹកជ្រលក់របស់យើងថែមទៀតលាយខ្លួនឯងបងប្អូនដាក់ម្ទេសរៀងហឹរដិតចឹងមកចាប់ញ៉ាំជុំគ្នាអញ្ចេះត្រូវម៉ាច់តែម្ដងបងប្អូនហើយកុំភ្លេចមែនសិនហៅគ្នាមកឬក៏ share វីដេអូនឹងទុកបងប្អូនថ្ងៃណាដែលថានឹកឃើញមកអីដាក់គ្នាមកមើលមកតុកមកមើលជុំគ្នាមកមើលឃើញវីដេអូតែប៉ុណ្ណេះហើយមិនមកទៀតដូចមិនកើតហើយនេះទីតាំងហាងគាត់បងប្អូននៅនៅជ្រៃកោងផ្លូវវែងស្រេងភ្នំពេញយើងនេះហើយបងប្អូនវាយ Google Map ទៅដាក់ Pasta Corner វែងស្រេងទៅហើយម្លងម៉ានផ្ទះមកមុខបន្តិចទៀតមកគឺនឹងឃើញទីតាំងរបស់គាត់ហើយនៅផ្លូវកោងហ្នឹងនៅចិត្តស្ពានចោមចៅនឹងដែរបងប្អូនអញ្ចឹងបងប្អូននៅលើនេះគឺមានលេខទូរស័ព្ទអីហ្នឹងបងប្អូនអាចតាក់ទងមកលឿនអញ្ចឹងណាហើយទីតាំងហាងរបស់គាត់នេះបងប្អូនខ្ញុំមកមុនថតយកមុនអញ្ចឹងអូយបងប្អូននៅស្រឡះងាយស្រួលអង្គុយមែនមែនតែនហ្មងហើយដល់ពេលយប់បន្តិចទៅភ្ញៀវគេមកបដាបដាអូយអូអសប្បាយញ៉ាំហ្មងមិនត្រឹមតែគ្រឿងសមុទ្រទេគាត់មានប្រភេទសាច់ជាច្រើនមុខហើយឬថាបន្លែឬក៏ប្រហិតបែបប្រហិតបែបចិនឬក៏គ្រឿងពងគ្រឿងវាថាជ្រក់អីផ្សេងផ្សេងហ្នឹងមានច្រើនបងប្អូនជាជំរើសបងប្អូនអញ្ចឹងណាចង់ buffet ចង់មកស៊ុបមានស៊ុបចង់មកសាច់អាំងមានសាច់អាំងមកហូបស្រាប់អីហ្នឹងខ្ជិលចាំយូរអីក៏ថាមានថែមទៀតនិយាយទៅយើងចំណាយតែតម្លៃប៉ុណ្្នឹងតម្លៃធូរថ្លៃប៉ុណ្្នឹងមកយើងបានរបស់របរញ៉ាំច្រើនមុខអញ្ចឹងហើយបងប្អូនហើយជាជំរើសល្អមែនតើអញ្ចឹងបងប្អូនអាច save ទៅចង់ដឹងថាថ្ងៃណាតនេអីអាចណាត់គ្នាមកអញ្ចឹងណាបងប្អូនហើយគេមាន free ភេសជ្ជៈអីឲ្យញ៉ាំនៅនឹងមកហ្មងមិនបាច់ថាចាំទិញអីនៅខាងក្រៅទេអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេកុំភ្លេចមកញ៉ាំណា Bye.